Oh,
Thank you.
គឺជាលៀសដែលយើងបានរកនៅកំពង់ទឹកមិនមកខ្ញុំថាបានច្រើនខ្លួនល្អទៀតចំណុចឯងដូចឆ្នៃខ្លួនជាមុខម្ហូបតែជាមុខម្ហូបរបស់ខ្ញុំបានទាំងអស់គ្នា